មកពុកខ្ញុំខ្មែរខ្ញុំដាក់កុំក្បត់ទឹកដីខ្លួនឯងកុំឲ្យតោះក្បត់ទឹកដីខ្លួនឯងកុំក្បត់ទឹកដីខ្លួនឯងត្រូវតែតស៊ូជីវិតយើងជាទាហានម្នាក់ពេលការពារទឹកដីឲ្យបានទុកចិត្តស្លាប់ចុះកុំឲ្យបាត់បង់ទឹកដីអញ្ចឹងខ្ញុំចាំពាក្យគាត់ពុកខ្ញុំម៉ែខ្ញុំគាត់ប្រាប់យើងកុំក្បត់ទឹកដីឲ្យសោះទូកើតមកមួយឆាកជីវិតទឹកដីកុំក្បត់ដីកុំក្បត់ដីកុំក្បត់ដីកុំ អត្តបទខ្ញុំអធិប្បាយវែងអនឡាយស្រែកជាខ្សែរៀបរាប់រាល់រឿងរ៉ាវនៅលើភ្លេងប្រើសំឡេងលេងជាផ្លែពាក្យពេចន៍ពោពាក្យពិតមិនប្រឌិតឬបង្វែរព្រោះនេះជាសំឡេងចេញពីក្មេងជនជាតិខ្មែរ សំឡេងយំសំឡេងស្រែកគ្រាប់បែកផ្ទុះលាន់ពេញមេឃគ្មានរត់ចេញពីសាលាស្រីរកគ្រួសារព្រោះគ្នាភ័យពេកគ្រាប់ហោះលើក្បាលអំបែកធ្លាក់ពីដំបូលសំឡឹងមើលជុំវិញពោពេញទៅដោយសំឡេងស្នូលឬសំឡេងក្មេងស្រែកកំពុងត្រហោយំបងប្អូនប្រជារាស្ត្រជំលាចាក់ឆ្ងាយចេញពីភូមិកងទ័ពពងព្រៀបរៀបចំអាវុធត្រៀមស្ដាប់បញ្ជាក្នុងជំរំដីក្នុងព្រៃឆ្លងកាត់ទឹកដែលកាត់ភ្នំដែលកាត់ភ្នំ សង្គ្រាមមើលឃើញតែឈាមត្រូវមាននិយមត្រូវមានអ្នកស្រែកគ្រួសារខ្លះក្នុងជំរំម៉ែផ្ទះក្នុងភូមិត្រូវបានបាក់បែករួមមួយថ្ងៃគិតមួយថ្ងៃព្រោះអាចខ្សែមិនឃើញសែងនេះជាពេលនឹងពេលយើងប្រឹងការពារទឹកដីពីពួកក្អែកការឈឺចាប់តាមឲ្យយើងមានឆន្ទៈកម្លាំងចិត្តជាអាវុធចូលប្រយុទ្ធខ្លាំងដូចយ៉ាជីវិតប្រកល់ជនជាតិការពីញាតប្រងស្រីទោះបីជីវិតស្លាប់តែសូមកុំឲ្យស្លាប់ទឹកដីជីវិតជូនជាតិមានទុកជូនអ្នកម្ដាយដើម្បីការពារជាតិទោះស្លាប់ក៏មិនស្ដាយជីវិតខ្ញុំមិនស្ដាយរូបកាយខ្ញុំបោះចោលបោះពួយចោលច្បាំងខ្លាំងដូចសត្វតោឃើញទឹកស្រែកត្រជាលឺសូរតែស្នូកំភ្លើងមិនដឹងទីណាលិចទីណាកាត់ត្បូងជើងក្រោយខ្នងបាក់បែកខ្ទេចខ្ទីពេញដោយអណ្ដាតភ្លើងឆេះខ្ទេចខ្ទីអស់ហើយផ្ទះបងប្អូនជនជាតិយើងភ្លើងសង្គ្រាមពោពេញទៅដោយឈាមរត់ទៅភ័យខ្លាចពោពេញដោយអ្នកយាមយើងរីកកំសត់តែយើងមិនកំសោយឲ្យគេគំរាមឈ្លានពានទឹកដីបំភ្លេចបង្កាត់តែសង្គ្រាមឈឺចាប់ណាស់ឯគ្មានមនុស្សធម៌ໄວធ្វើបាបមនុស្សចាស់ចាប់រំលោភក្មេងស្រីរបួសគ្មានថ្ងៃសាររំលោភសិទ្ធិជំរិតមនុស្សឃើញនៅភ្នែកច្បាស់ច្បាស់ពួកឯងធ្វើបាបជនជាតិខ្ញុំចាប់គុំមកបាក់ជើងដៃ គាត់របងរំលោភកម្មសិទ្ធិជំរិតគម្រាមប្លន់យកដីជនស៊ីវើរងគ្រោះព្រោះវាចាប់ໄວឈឺចាប់បំផុតស្រីសម្លុតបាញ់សម្លាប់ប្រជាជនដែលគ្មានអាវុធនៅក្នុងដៃអោព្រះអោព្រំមិនក៏លោកមើលមិនឃើញគ្រួសារគេប្រត់ប្រាស់នៅលើផែនដីពួកយើងគោរពឲ្យតម្លៃលោកណាស់តែលោកមិនលឺឬមើលមិនឃើញឬមើលមិនច្បាស់ឬមួយក៏ពោលតែដីគ្មានអ្នកណាគេទៅដាស់ចង់ឲ្យខ្មែរបាត់ឈ្មោះពីផែនទីយើងមិនអាចឲ្យវាជន់ឈ្លីកាន់តែខិតបានចិត្តយាយីស្លាប់រស់ព្រោះជាតិទៅតែហ៊ានពលីខ្មែរកាន់តែខ្លាំងឯខ្មាំងកាន់តែខ្លាចត្រាញ់សឹងកន្លងប៉ងដោយបិសាចពួកយើងនៅតែខ្លាំងព្រោះច្បាប់ដល់អង្គអាចឈ្លានពានពីបិសាចទៅប្រើធរកាចការឈឺចាប់ប្រាប់ឲ្យយើងមានឆន្ទៈកម្លាំងចិត្តជាអាវុធចូលប្រយុទ្ធខ្លាំងដូចយ៉ាជីវិតប្រកល់ជនជាតិការពីញាតប្រងស្រីទោះបីជីវិតស្លាប់តែសូមកុំឲ្យស្លាប់ទឹកដីជីវិតជូនជាតិមានទុកជូនអ្នកម្ដាយដើម្បីការពារជាតិទោះស្លាប់ក៏មិនស្ដាយជីវិតខ្ញុំមិនស្ដាយរូបកាយខ្ញុំបោះចោលបោះពួយចោលច្បាំងខ្លាំងដូចសត្វតោពួកយើងត្រូវតែចាំទុកក្នុងដំណក់ឈាមគេសម្លឹងនឹងសម្លាប់បើសិនជាយើងមិនបានត្រៀមគេនឹងប្លន់ទឹកដីបើសិនជាយើងមិនប្រឹងយាមចង់ចាំទុកតទៅមុខស្ត្រីយើងគឺជាពូជសៀម។